ថ្ងៃងងនេ <cười> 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 ះស្វាក៏សម្រាប់ការបើត្រឡប់មកវិញនៅថ្ងៃនេះគឺខ្ញុំនឹងធ្វើវីដេអូមួយដែលខ្ញុំនិយាយអំពី Jungle Monster ក៏ដូចជា Dragon Horror ជាមួយនឹង Baron ចូលនេះគឺជា tutorial សម្រាប់អ្នកដែលកត់តឹមតលេងゲームថ្មីគាត់ហើយរៀនបន្ថែមពី Monster នៅខាងក្នុង Warrap នឹងបានខ្ញុំត្រូវ detail something សម្រាប់អ្នកទាំងអស់គ្នាឥឡូវខ្ញុំចម្លង level ខ្ញុំសិនអូខេ let's see អរនៅពេលដែល game start មកអឺវានឹងមាន boss ចំនួន2ដែលយើងហៅជាស្រូកយើងហៅវាថា boss គឺ red boss 1គឺ blue boss 1 red boss គឺនៅខាងស្ដាំដៃនិយាយយើងចំណាំមើលនៅពេលដែល game start មកអឺអត់ថាយើងនៅខាងក្ហមឬមកនៅខាង queue របស់គឺតាំងច្នេះនៅខាងស្ដាំដៃតែសារត map ហ្នឹងវាមាន top វាមាន bottom ឯងវាមានយើងហៅថា មានមាន dragon land ជាមួយនៅ baron land អញ្ចឹងកលាញាដែលជាកលាញាកាត dragon ហ្នឹងដែលយើងឃើញហូបនៅលើ mini map មួយហ្នឹងអឺវានឹង load ពណ៌លឿងមួយសម្រាប់បច្ចៈយើងនៅពេលដែល game start up មកអញ្ចឹងកលាញនេះគេហៅថា dragon land ជាធម្មតា dragon ហ្នឹងគឺគេលេង2លេង adc 1ឬមកក៏ជាមួយនឹង support 1តែងណាហើយពីច្រើនគឺ baron land គេគេលេង solo ឲ្យ fighter ក៏លេង solo ចឹងដែរបើមិនជា dragon wickards នៅខាងនេះ ច okay. ាំមកន័យថាអូខេគឺយើងគឺនៅខាងកំហមយ៉ាងហៃព្រោះអីអឺ Dragon Land គឺវានៅខាងនេះអញ្ចឹងបើ Dragon Land គឺវានៅខាងនេះភាសា map ហ្នឹងគឺចេះថាทํา mirror វាមិនមានកំហមមិនមាន kill ហើយក៏មិនមានเลือดមិនមាន chrome ដែរយះអញ្ចឹងមកមិនមានការជឿច្រឡំសម្រាប់ bus របស់វា red bus នេះគឺហៅថា red 5 r 5 ball back មកយកចំតាគេហៅថា red bus red bus soul យះ ហើយសម្រាប់ بلو គឺគេហៅវាថាអឺ بلو សេនទីនែលអញ្ចឹងខ្ញុំសួរថាតើអឺ red boss ហ្នឹងវាប្រយោគគេខ្លះនៅពេលដែលយើងបាយវាអញ្ចឹងអូខេយើងមើលខាងក្រោមវានឹង load កន្លែងមួយមកអញ្ចឹងយើង how on វាជាប់ច្នេះចិច្ចវាជាប់ទៅគឺវានឹង load detail របស់យើងមកវាត្រថាអាហ្នឹងទៅយើងប្រើបានវាទៅវាមាន cool down របស់វាគេបលជុំវិញហ្នឹង វិញនធ្វើឲ្យយើងអាចវាយទៅលើ enemy គាត់ slow ហើយ deal true damage គ្រាន់ថាវាលហើយ fight សម្រាប់ឲ្យរងថាហើយបើហ្នឹងគឺវានឹង transfer នៅពេលណាដែល enemy គាត់មកសម្លាប់យើងអញ្ចឹងបើ enemy គាត់សម្លាប់យើងភ្លើងគាត់នឹងទទួលបាន buff ហ្នឹងទៅគាត់តែម្ដងអញ្ចឹងវាវាដំណើរការមិនខិញពេលយើងវាយវា load ភ្លើងហ៎អានេះវាគឺជា rapper ដែលយើងទទួលបានអញ្ចឹងបើយើងវាយទៅវានឹង load ភ្លើងមកវាយ នៅនៅផ្លែនឆេះចូលវិញអររលពលើអរមីនមានពីច្រើនគេវ៉ៃរ៉ាត់បោះមុនដើម្បីវាងាយស្រួលក្នុងការជួយយើងហ្វាមយ៉ាឃើញមីឆេះហ្នឹងដាក់ស៊ីព្រោះអរគេវ៉ៃហ្នឹងដើម្បីឲ្យវាជួយដេលម៉ិចយើងព្រោះនៅអើលីហ្គេមនេះនេះសារខ្ញុំអាប់ក្រេតមកដើម្បីស្រួលអ្នកខ្ញុំមើលឯងចឹងវានឹងជួយនេះយើងមកហើយយើងឃើញណាជួយដတ်ភ្លើងឲ្យយើង គឺ diethyl dimethyl យើងហើយវានឹងអស់ cooldown វាតាមនឹងដូចគ្នាហើយយើងសូមបញ្ជាក់ដល់អ្នកណាសម្រាប់ raid របស់ជាមួយនឹង blue boss ហ្នឹងវានឹងធ្វើការ spawn នៅរយៈពេល20 second នៅពេលដែល game start up មកអូខេយើងទៅមើលពី blue boss វិញម្ដង let's see blue boss ហ្នឹងគេហៅវាថា blue sentinel អញ្ចឹងសម្រាប់ blue boss មរិតរបស់វា spawn នៅរយៈពេល20 second នេះអឺ យើចាំងវាយយើអានាក៏បានសៀតយើងសេបសម្រាប់អ្នកទាំងអស់នេះគឺថាຫມូលនេះមានប្រយោជន៍សម្រាប់ Champion អ្នកនរបស់នេះជា Proborn នេះពេលវាយទៅបានអីអូខេ let's see អញ្ចឹងយើង howl on វាមកវានឹងជួយ restore នៅ mana ទៅដូចជា energy របស់យើង restore heal នៅពេលដែលយើង out out combat ហើយរបស់ហ្នឹងវាដូចគ្នានៅពេលដែល enemy គាត់វាយយើងបានគាត់នឹងធ្វើបានបើហ្នឹងរហូតដល់វា off cooldown mana វានឹង transfer អាចទៅលើអ្នកគាត់សម្រាប់យើងអូខេ អញ្ចឹងប៉លូវបោះហ្នឹងវានឹងជួយរីស្តដល់ឈាមឲ្យយើងក៏ដូចជាម៉ាណាងារនៅពេលដែលយើងអោតពី Cambard បាននេះហាក់យើងអាចវាយគ្នាសោះមកអញ្ចឹងយើងយើងពងវាយអញ្ចឹងឧទាហរណ៍អានេះវាគឺជា enemy ហើយយើងដើរចេញមកអញ្ចឹងវានឹងជួយរីស្តដល់ឈាមក៏ដូចជាម៉ាណាយើងឡើងវិញបើមិនយើងអស់ឈាមអញ្ចឹងនេះតែស្វាយអឺគឺប៉លូវបោះហ្នឹងវាសំខាន់មែនទែនវាមិនត្រឹមជួយចាំម៉ាណាវាជួយដល់ឈាមទៀតបើមិនខ្លះគាត់គាត់សមគួរថាអាហ្នឹងវាសម្រាប់ជួយឈាមអញ្ចឹងហ�� វ uh, uh, so, uh, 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 ាសម្រាប់ជួយតែម៉ាណាតែតែប្រិទ្ធទៅជួយទាំងឈាមជួយទាំងនេះទៀតអឺសੌខ្ញុំនិយាយអំពីអឺដង្កដង្កនេះគេហៅវាថារិបរិបស្កតរិបស្កតក្លររិបរិបស្កតក្លរហ្នឹងគឺសម្រាប់អឺពេលដែលយើងវាយវាបានដង្កហ្នឹងអឺចាំមកខ្ញុំវាយវាអញ្ចឹងទៅពេលដែលយើងវាយវាបានវានឹងជួយអឺពេលដែលយើងវាយដង្កហ្នឹងបានគឺវានឹង ជួយបើក vision គេហៅថាដាវសម្រាប់បើក vision map អឺធម្មតាវាមាននៅខាងឆ្វេងនៅខាងស្ដាំកន្លែង dragon ជាមួយនឹងកន្លែង horrop ជាមួយនឹងកន្លែង baron អញ្ចឹងបើយើងវាយខាងនេះបានវានឹងបើក vision កន្លែងហ្នឹងឲ្យយើងមើលវានឹងវានឹងនៅវាតាមខោដានរបស់វាដូចយើងមិនឃើញនេះគេអសមកនៅលើហ្នឹងហ៎ពេលណាវាអស់គឺយើងអស់ vision ហ្នឹងអញ្ចឹងគាត់ថាយេតើកន្លែងណាគឺយើងបាច់មើលកន្លែងហ្នឹងបានដូចយើងដាក់ word មួយកន្លែងហ្នឹងអញ្ចឹងនោះគឺជាអត្ថប្រយោជន៍នៃដាវហើយយើងអាចទទួលបាន experience ជាមួយនឹង goal ពីវាតែកថែមទៀត នឹងហើយវាយខាងនេះក៏បាននឹងហើយវាយខាងនេះក៏បានវានឹង spawn រយៈពេលនៅរយៈពេល1.20 second នៅពេលដែលហ្គេមនឹងវា start so let's see dragon អឺ dragon វានឹងធ្វើការ spawn ជាលក្ខណៈ random វាមានចំនួន4អឺបាននិយាយខ្ញុំវាមានមាន8ប្រភេទប៉ុន្តែសម្រាប់ main boss dragon គឺវាមានចំនួន4វាមានដូចជា infernal វាមាន cloud វាមាន mountain dragon វាមាន ocean dragon okay let's see អញ្ចឹងខ្ញុំវាយ dragon ទី1 អឺញុំអត់តនៅនេះជា dragon អីពេលបកហមញុំអត់សូវចាំដល់យើងមើលទាំងអស់គ្នា Inferno Dragon ញុំសួរថាហេតុអីបានជា dragon វាសំខាន់មែនទែនចាំបាច់សម្រាប់អ្នកទាំងអស់គ្នាសម្រាប់ធីមអ្នកទាំងអស់គ្នាត្រូវត្រូវវាយវា Dragon វាគឺជា boss មួយដែលវាចាំបាច់សម្រាប់យើងជួយ boss ឲ្យធីមទាំងយើងទាំងធីមយើងពី early game រហូតដល់ចប់ game That's why វាសំខាន់មែនទែន ហើយអីនបណូដ្រាគុនខ្ញុំវាយយកបាននេះវានឹងជួយ real 8% increase to the make បានន័យថាអឺវានឹងជួយបូក8%សម្រាប់ increase base សេដ្ឋករបស់យើងនេះអាពេលដែលយើងវាយដៃនេះ real base សេដ្ឋកនេះមួយដៃមួយដៃអានោះគឺវា increase ឲ្យយើង8%សម្រាប់ team របស់យើងទាំងអស់អញ្ចឹងយើងយកដ្រាគុនបានកាន់តែច្រើនឱកាសឈ្នះเกมមកយើងគឺបានកាន់តែច្រើនអឺវានឹង spawn ចំនួន4ដៃនៅក្នុងរយៈពេល4នាទីគឺវានឹង spawn ម្ដងនៅពេលដែលយើងវាយវាហើយទៀត បาะពីពេលហ្នឹងតើគឺ4នាទីក្រោយមាន spawn ទៀតឧទាហរណ៍វាមិនមែន spawn 4នាទីហ្នឹងហើយ8នាទីបានវា spawn ទៀតណាបានឯឧទាហរណ៍វា spawn នៅនាទីទី4ម៉ែនអញ្ចឹងយើងវាយវាងាប់ហើយពុបនៅនាទីទី9យើងបូកមើល4នាទីទៀតដូចជា13នាទីទៀតនាទីទី13បានវា spawn ទៀតចឹងណាអញ្ចឹងយើងចាំមើលចាំមើលវា spawn ទៀតវាมา respawn វាបានអឺ អញ្ចឹងយើងមើលអំរឿងនេះតាវាជា Dragon អីដែរនែអស់ចំណាំចំណាំពណ៌វាលួនវាអានេះគឺជា Mountain Dragon Mountain Dragon នេះវានឹងវាយយើងបានវានឹងជួយ gain ឲ្យយើង6%អឺនៃ maximum shield របស់យើងសម្រាប់បង្ការទៅជា shield នៅក្នុងរយៈពេល5 second នៅពេលដែលយើងអត់អត់វាយគ្នានែឃើញ shield មួយពណ៌សនៅចុងរបស់យើងអត់គឺជា shield ដែលគេបោខបន្ថែមមកយើងបានថា shield សដែលគេបោខបន្ថែមយើងអាហ្នឹងគឺជា shield មិនតាំងយកចូលសូស្ដាប់ព្រមមែនបងប្អូននេះគឺជាឈាមសអរវានឹងជួយបុកឲ្យយើងចំនួន6%អញ្ចឹងតាំងយឺតាំងខេមយឺនៅពេលដែលយើងអត់វាយនេះរយៈពេល5 second អរយើងវាយនេះហើយយើងចាញ់មកវិញវានឹងជួយបុកឈៀលឲ្យយើងហ៎គឺអរឈាមសហ្នឹងឯងវាគឺជាអ្វីដែលយើងទទួលបានថាក់ប្រយោជន៍មកពី Mountain Dragon ហើយយើងនឹងបានបែបហ្នឹងរហូតដល់បនចប់ហ្គេមតែម្ដង ពូកប់ dragon គឺយើងបានរហូតដល់ចាប់ game ហ្នឹងអឺអាមួយនេះអឺខ្ញុំគិតថាវាប្រហែលជា ocean dragon yeah ocean dragon មែនខ្ញុំបន្ទាប់ខ្ញុំមកបានយកអាអឺញយកបានយក smith មកបើជុំគេប្រហែលវាយ jungle so ocean dragon វានឹងជួយធ្វើការ gank នេះយើង8% on omni wave on level ហ្នឹងបានហៅថា tank physical wave tank magic wave ឥឡូវមកនិយាយថាអត់ខាហេរ៉ូយើងជាលក្ខណៈអឺអត់ថាដេមាច់ឬមកក៏ மே ជីកដេមាច់គេអឺនៅពេលដែលយើងប្រើអប៊ីលីធីគឺវានឹងជួយនៅ লাই ស្តីលយើងទាំងអស់លក្ខណៈយើងវាយឡើងឈាមយ៉ាអឺ8%អឺវ៉េមពាកវ៉េមពាកវ៉េមនៅក្នុងលីកហ្នឹងគឺវាដូចលក្ខណៈយើងភាពធៀបវាហ្នឹងវាដូចលក្ខណៈ লাই ស្តីលចឹងគ្រាន់ថា So so... uh, KP អ oh, ានេះគឺជាភាសាបច្ចេកទេសបោះលិក That's why អឺអញ្ចឹងខ្ញុំនៅសតរ៉ា গন មួយទៀតគឺអឺ Cloud ដែលវាត្រូវបាន Spawn ខ្ញុំ Spawn វាមកមួយទៀតហើយខ្ញុំនឹងប្រាប់មិត្តខ្ញុំឲ្យដឹងថាអឺវានឹងអានេះគឺជា Dragon ដែលបច្ចប់នៅក្នុងចំណោម4 Dragon ហ្នឹងហីវាអាចសើឈឺតិចដល់សារអីច្រឡំ Okay Cloud Dragon នៅពេលដែលយើងវាយ Cloud Dragon អញ្ចឹងអ អឺ claw dragon វានឹងជួយបន្ថែមនៅអឺ momentum speed បានឲ្យនៅការលើករបៀបយើងដាល់ការតលឿនជំនួនទៅពេលដែលយើងហត់ចាញ់ពីពេលយើងពងវាយគ្នាអូខេយើងវាយនេះចេះយើងវាយអញ្ចឹងអញ្ចឹងហ៎ហើយយើងចាញ់មកបៀនឹងជួយបុក speed ឲ្យយើងបាននេះហើយល្បឿនមកយើងគឺយើងលឿនជាងខាង enemy អញ្ចឹងគឺប្រយោជន៍មែនតើសម្រាប់ dragon ទាំង4ហ្នឹងអញ្ចឹងខ្ញុំសួរថានៅក្រោយពេលដែលវា spawn អោះ dragon ចំនួន4ហ្នឹងតែវានឹងមាន dragon លើទៀតមកវាមានតែ1ទៀតប៉ុណ្ណោះបើអ្នកឯងនៅក្នុងចំណោម4 dragon ហ្នឹងវាចែកវាមានទាំងអស់វាថែម4ទៀតគ្រាន់តែតែអ្នកអឺជាអសពីមុខឬយើងហៅវាថា elder ដូចជាអឺ elder inferno dragon elder cloud dragon elder mountain dragon ឬមកឲ្យ elder ocean dragon វានឹងជួយបិណ្ឌដល់ double គុណនឹង2យើង អឺពីអធិប្រយោគទាំងអស់ហ្នឹងតែវានឹង spawn តែមួយប៉ុណ្ណោះសម្រាប់ Elder Dragon នៅប្រអប់ពីរដែលយើងដាក់ Dragon បានចំនួន4ហ្នឹងហើយ spawn តែមួយហ្នឹងគឺអស់ហើយ Dragon ឡើងមាន spawn ហើយអញ្ចឹងអូខេនេះខ្ញុំអាចទៅ spawn មកហើយអញ្ចឹងឥឡូវត្រូវដឹងថារីផារ៉ូរីផារ៉ូវិញគឺជាសัตว์មួយដែលយើងញ៉ែចំពីគេជាហៅថា Mini Baron អញ្ចឹងណាអឺ វិញនឹងធ្វើការ spawn រយៈពេល4នាទីអានេះខ្ញុំមកឲ្យវា spawn មកហើយអញ្ចឹងកុំច្រឡំអញ្ចឹងនៅពេលដែល game start បានអឺ sorry មិនមែន4នាទី4នាទីច្រឡំហើយនៅពេលដែល game start បាន6នាទី Rip Harrow វិញធ្វើការ spawn បើសិនជាយើងវាយយកវាបាននៅក្នុងចំណោមធីមនៅក្នុងធីមយើងអត់ថាណាគេមែនឯងឲ្យតែវាយយកវាបានអ្នកដែលគាត់វាយគាត់អាចមានសិតបាជាវាបានឧទាហរណ៍ខ្ញុំវាយយកហើយនៅក្នុងមួយ game មួយ game Rip Harrow គឺមានតែមួយតែប៉ុណ្ណោះ បើសិនជាអ្នកខកខានក្នុងការវាយវា6នាទីវា spawn វាវាវាកាត់មកដល់4នាទីអញ្ចឹងនៅក្នុងចន្លោះ4នាទីនេះអាចត្រូវវាយវាបានប្រហែលព្រោះទៅដល់នាទីទី10អឺ Baron វានឹងកាត់បានន័យថាវាឲ្យรีพ haro វានឹងត្រូវបានអលីបាត់ចាញ់ពីពិភពលោកនោះមកហើយពេលយើងវាយវាបានអញ្ចឹងឧទាហរណ៍ខ្ញុំមិនវាយវាបាននៅក្នុងចំណោមនៅក្នុងធីមខ្ញុំអញ្ចឹងខ្ញុំមានសិតអ្នកប្រជាវាព្រោះវានឹងรี플េកនៅកន្លែង World យើង អត់ទិញហើយខ្ញុំចង់ដាក់វាហ្នឹងខ្ញុំតលាក់វាមកវានឹងជួយពុះតលឺថរ៉ាត់យើងនៅពេលដែលវាដាក់ដល់ថរ៉ាត់បើមិននិយាយគេវាយវាអត់ទាន់ទេបើមិននិយាយខាងអេនេមីវាយវាអត់ទាន់វាជួយពុះថរ៉ាត់យើងឲ្យពុះថរ៉ាត់ហ្នឹងมันតិចទួយណាអាចនឹងឈាមពាក់កណ្ដាលតែម្ដងសម្រាប់នៃថរ៉ាត់មួយហ្នឹងគឺ tower មួយហ្នឹងយេអានេះគឺជាអត្ថប្រយោជន៍នៃការទទួលបានฮ orap ដែលវានឹងធ្វើការ spawn នៅរយៈពេល នាទីទី6ហើយរយៈពេលថែមតែ4នាទីទៀតប៉ុណ្ណោះបើយើងវាយវាគឺអត់បានបើយើងមីស៊ីងគឺអត់ហើយនេះហើយមកហ្គេមគឺមានតែ1ឯងហ្នឹងមកហ្គេមវាស្ពនតែ1ឯងបន្ទាប់មកចូលដល់នាទីទី10មាននឹងធ្វើការស្ពននៅបារ៉ុនអឺនោះស្អីនេះគេជាបារ៉ុនអឺនៅពេលដែលយើងវាយបារ៉ុននេះបានសម្រាប់ធីមរបស់យើងណាវានឹងជួយរបស់យើងមកធីមហ្មងរហូតដល់យើងងាប់ រយៈពេលវាបោះដូចជា22នាទីចាស់អញ្ចឹងមិនចឹងយើងវាយយកវាបានយើងទទួលបានដេមេជបាររំហ្នឹងវានឹងជួយបនះបន្ថែមឲ្យអឺទាំងយើងទាំងធីមយើងឲ្យតអ្នកដែលកត់អត់ងាប់តែបើងាប់គឺលែងអស់ហើយអញ្ចឹងពេលយើងវាយវាបានហ្នឹងគឺឥឡូវខ្ញុំធ្វើការអឺតើខ្ញុំអាចធ្វើការវាយហ្នឹងបានខ្ញុំបាប់ឲ្យតិចព្រោះសូឡូវាយបានហើយចា អឺញើចំទៅគឺនាងត្រូវដឹងថាសម្ពាបារ៉ុនអឺនៅពេលដែលយើងលេងសូឡូគឺយើងអាចវាយឲ្យវាបានទេអឺយើងត្រូវការគ្នាហោះណា2នាក់3នាក់ឡើងលើតាមធម្មតាគេវាយ3យ៉ាងអឺតាមជែកស្ដាយយើងមើលដាម៉េចវាជែកស្ដាយនេះពេលណាយើងអាចវាយវាបានព្រោះដាម៉េចវាឈឺមែនតើអញ្ចឹងបើយើងវាយសូឡូអាចនឹងត្រូវវាវាយងាប់អឺពេលដែលយើងបានបើនោះដាម៉េចពីវាវាមានប្រយោជន៍មែនតើយើងអាចគ្រាន់តែដើរទៅចិត្តអឺ minion របស់យើងដល់ដើរតាម lane ទាំង3នេះមួយណាក៏បានដែរវានឹងជួយបនិសអឺ demoix ពី baron ហ្នឹងទៅឲ្យ minion ទាំងអស់នោះដូចគ្នាយ៉ាស់សម្រាប់អឺឲ្យត champion របស់យើងនៅក្នុង team របស់យើងគឺទទួលបានរបស់ពវិរតែបើយើងងប់ហើយគឺយើងរលីហើយហើយរាប់ពេលយើងទទួលបានអឺบนិស demoix ពី baron ហ្នឹងគឺតែអឺ2នាទីទេ feature គេវាយយក baron ហ្នឹងទៅពេលឡាត់ game ទៅពេលគេចង់ចប់ game នៅពេលគេគិតខា អឺមើលក៏ធីមគេរៀងខ្សោយយ៉ាងហីគេត្រូវការដេមេជមក២បើរ៉ុនបន្ថែមឬមួយក៏ធីមគេមានលក្ខណៈពិសេសមួយទៀតបើធីមគេកំពុងខ្លាំងស្រាប់ហើយគេចង់វាយយកអានោះបន្ថែមទៀតដើម្បីឲ្យជួយហ្គេមនោះឆាប់ឆាប់តាមម្ដងនេះគឺជាអត្ថប្រយោជន៍នៅបារ៉ុនអញ្ចឹងអឺវីដេអូនេះគឺខ្ញុំនិយាយអំពី Jungle Monster អស់សម្រាប់អ្នកទាំងអស់គ្នាអូខេបងនោះគឺសត្វព្រៃធម្មតាទេហើយអត្ថប្រយោជន៍នេះសត្វព្រៃដែលខ្ញុំនិយាយថាពួកវាមានប្រយោជន៍ប្រយោជន៍នោះគឺខ្ញុំនិយាយអស់ហើយអឺ អានិបងខ្ញុំគិតថាអរគុណណាស់សម្រាប់ការទស្សនាវីដេអូនៅថ្ងៃនេះខ្ញុំពិតជាសោមទោសបើខ្ញុំនិយាយអសោះច្បាស់ដល់សារថ្ងៃនេះខ្ញុំជិះខអញ្ចឹងសង្ឃឹមថាអ្នកចូលចិត្តវីដេអូមួយនេះបើមិនជាចង់ខ្ញុំធ្វើវីដេអូអីបន្តទៀតសម្រាប់តេតតងជាមួយនឹង Warrap អាចធ្វើការ comment ឬ comment share វីដេអូមួយនេះចែកចាយមិត្តភក្តិទាំងអស់គ្នាស៊ីងឈូមែនតើអឺយាននឹងជុកនេះនៅវីដេអូ Warrap ក្រោយទៀតអរគុណច្រើនបាយបាយ